ជម្រាបសួរអ្នកនរអគ្នាថ្ងៃនេះខ្ញុំនៅមកហើយអ្នកអំពីរបៀបក្នុងការឆ្លោះ Object Mirror បាទអញ្ចឹងដើម្បីឆ្លោះ Object គឺយើងវាយ Command MI Enter បាទតទៅទៀតយើង Select Object អញ្ចឹងយើង Select ត្រីកោណនេះបាទហើយ Enter តទៅទៀតយើងចុចចំណុចអាក់ឆ្លោះណាអញ្ចឹងយើងគឺត្រូវចុច2ចំណុចអញ្ចឹងអាក់ឆ្លោះរបស់យើងខ្ញុំទីហននៅលើនេះណាយើងចុចចំណុចទី1អូសចុះមកក្រោមចុចចំណុចទី2ណាបាទអញ្ចឹងយើងវាយ n enter បាទអញ្ចឹង n enter គឺបានន័យថាយើងរក្សា object ដើមបានន័យថា object ដើមក៏នៅ object ដែលយើងឆ្លោះហើយនឹងក៏មានដែរបាទតែបើយើងវាយ y enter បានន័យថាយើងលុប object ដើមយើងរក្សាទុកតែ object ដែលយើងឆ្លោះថ្មីនឹងទេណាបាទ